វីដេអូនេះខ្ញុំចង់បង្ហាញទៅប្រិយមិត្តអ្នកដែលប្រើប្រាស់ទូរស័ព្ទទំនើបទាំងអស់បានជឿថាចាប់ពីឥឡូវទៅយើងមិនបាច់ខ្វល់រឿងពាក់ព័ន្ធជាមួយនឹងអត់មាន keyboard ខ្មែរទៀតទេណាបាច់ចង់ខ្វល់ថាអូខ្ញុំពិបាកតឡើង keyboard ខ្មែរណាបងអើយតឡើងមិនទេដាក់ keyboard ខ្មែរទៅអត់ស្គាល់សម្រាប់ប្រព័ន្ធ Android ណាបាទសូមបញ្ជាក់ថាចាប់ពី version 7.0 ឡើងទៅគឺបងប្អូនទាំងអស់គ្នាដែលមាន smartphone ប្រើជាពិសេសពពួកប្រភេទ Android អស់នេះគឺមិនចាំបាច់ត្រូវការដំឡើងកម្មវិធីជំនួយទេដំឡើងកម្មវិធីជំនួយមានន័យថាម៉េចដំឡើងកម្មវិធីដែលមាននៅក្នុង Play Store មិនចាំបាច់ដំឡើងទៀតទេព្រោះយើងចាប់ពី version 7.0 ទៅគឺមានកម្មវិធីដែលមាននៅក្នុងទូរស័ព្ទនឹងជាស្រេចទៅវិញបាត់ទៅហើយនៅក្នុងប្រព័ន្ធ Android នឹងដូច្នេះអ្វីដែលយើងធ្វើគឺមិនចាំបាច់ដំឡើងទេចុះបើសិនជាសំណួរសួរថាបើសិនជាអត់ដំឡើងតើយើងបាន key មកពីណាប្រើអូខេយើងអាចយក key មកប្រើបានយើងអាចវាយបានដូចជានៅកន្លែងនេះយើងអាចវាយបានបាទអញ្ចឹងមើលខ្ញុំមានដំឡើងទេប៉ុន្តែវាជាក់ស្ដែងគឺវាមាន key មកស្រាប់តែម្ដងដូច្នេះយើងទៅមើល version សិនតើ version យើងបានហើយដើម្បីឆែក version ធ្វើម៉េចតិចអត់ចេះឆែក version អូខេឥឡូវដើម្បីឆែក version មកទូរស័ព្ទយើងចូលក្នុង setting បន្តមកទៀតយើងរុញទៅក្រោមគេបងអស់យកពាក្យថា about អញ្ចឹងមកដល់កន្លែងនេះយើងឃើញ version 7.1.2 បាទនេះទូរស័ព្ទរបស់ខ្ញុំនេះគឺ version 7.1.2 យើងមើលកន្លែង version នេះដាក់ថា version នេះ Android version នេះបាទអញ្ចឹងអាហ្នឹងគឺ 7.1.2 នេះជា version 7.1.2 គឺ logo វាគឺបែបនេះដូច្នេះអ្វីដែលយើងចង់តម្លើងវាបើសិនជាចង់តម្លើង keyboard អូខេឥឡូវយើង back ទៅវិញបន្តមកទៀតទាំងអស់គ្នាចូលទៅក្នុង setting ចូលក្នុងការកំណត់ក្នុងទូរស័ព្ទបាទចូលនេះ setting ចុចលើ setting មកតមកទៀតយើងនឹងឃើញនេះគេឃើញពាក្យថា language and putting អញ្ចឹងការដាក់បញ្ចូលក្នុងភាសាដូច្នេះគាត់ឲ្យចុចលើវាមកតមកទៀតអ្វីដែលយើងគួរធ្វើគឺនៅក្នុងហ្នឹងគឺវាមានគេ visual keyboard ឥឡូវយើងមើលខាងលើ language and Khmer keyboard ដោយសារអីបានជាមានអញ្ចឹងដោយសារនេះខ្ញុំadd ពេលយើងចុច add មកវាមានខ្មែរក្នុងស្រាប់ចឹងទាំងអស់គ្នាទូនទីបើបងប្អូនគ្នាធ្វើគាត់ឲ្យចុច add ឯនេះមកពេលចុច add មកគឺវាមានស្រាប់ហើយនេះឥឡូវយើង add មកមួយចុចមកមួយអញ្ចឹង keyboard ហ្នឹងវានឹងឡើងដោយ automatic តែម្ដងដូច្នេះយើងមិនចាំបាច់ខ្វល់ថាអូទូរស័ព្ទយើងអត់មានខ្មែរទៅការតម្លើង download កម្មវិធី AP App Store ពី Google Play មិនចាំបាច់ទៀតទេវាមានស្រាប់នៅក្នុងនឹងហើយឬក៏យើង back មកវិញនៅក្នុងនេះវាមាន visual keyboard ជានៅក្នុង visual keyboard ហ្នឹងហេតុអីបានជាខ្ញុំសម្អាងថានៅក្នុង version 7.0 នឹងវាយើងមិនចាំបាច់ត្រូវការតម្លើង keyboard វាមានសញ្ញាពីព្រោះនៅក្នុងនោះគេយើងប្រើ keyboard របស់ខាង Google ដូច្នេះ Google keyboard នេះចុចលើវានេះ keyboard ហ្នឹងគឺវាមានស្រាប់តែម្ដងណាគាត់ចុចលើវាទៅហើយយើង add វាបន្ថែមទៅមកដូច្នេះនៅក្នុងនោះគឺភាសាអី keyboard អីក៏មានដែរយើងមិនចាំបាច់តម្លើងទៀតទេបាទនេះគឺជារបៀបនៅក្នុងការតម្លើង keyboard ដែលមានស្រាប់នៅលើប្រភេទទូរស័ព្ទ Android បាទអញ្ចឹងខ្ញុំប្រើតែអាហ្នឹងទេវាខ្ញុំអត់ដែលទៅតម្លើងអី keyboard តាម App Store ទេខ្ញុំប្រើតែកម្មវិធីវាមានស្រាប់អញ្ចឹងចាប់ពី version 7.0 ទៅគឺមាន keyboard ស្រាប់បាទអញ្ចឹងវីដេអូនេះសូមជូនទៅបងប្អូនដែលចង់តម្លើង keyboard ខ្មែរតែប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយ